អីវ៉ាន់ខ្ញុំពាក់មិនត្រូវដូរជូនបងវិញបាទបើសិនជាអីវ៉ាន់ទៅដល់ហើយចង្អៀតតឹងដូរជូនបងបាទតោះមកមើលសាច់អីវ៉ាន់ស៊ីនស៊ីន original មកពីថៃទាំងអស់គ្នាបងប្អូនណាបាទនេះគឺជាប្រភេទ Levi 501បាទសាច់លៀមប្រើលែវសាច់ហាប់តែម្ដងបាទមានពីរពណ៌គឺពណ៌ទឹកប៊ិចចាស់និងពណ៌ទឹកប៊ិចជ័យបងបងយកមកគូខ្ញុំមានការបញ្ចុះតម្លៃនិងព្រីសេវាជូនបងបាទហើយនេះគឺម៉ាក Justin បាទបងមើលសាច់គេបងណាបាទប្រើមួយរាប់ឆ្នាំបាទបងទិញខោបាទឲ្យច្បាស់ច្បាស់ចឹងទើបបាទទិញទៅស្លៀកបានយូរបាទមានពណ៌ទឹកសមុទ្រនិងពណ៌ខ្លាញ់ក្តាមបាទនេះគឺមកមកគូមកគូដូចគ្នាបាទហើយនេះគឺបាទ Levi 501បាទប្រើរូតបងប្អូនណាចង់បានរូតគឺមានពីរពណ៌ពណ៌ទឹកសមុទ្រនិងពណ៌ទឹកប៊ិចបាទបងប្អូនណាបាទសាច់ហាប់ជើងស្មើហើយនេះ Levi ដែរសាច់ទុនបាទប្រភេទសាច់រឹងក៏មានសាច់ទុនក៏មានបាទប្រើលែវបាទមានពណ៌តបែកព្រៃនិងពណ៌ទឹកសមុទ្របាទបងបងយកមកគូខ្ញុំមានការ discount និងបញ្ចុះតម្លៃជូនបងថែមព្រីសេវាទៀតបាទនេះបងបងអានេះគឺប្រភេទខោបាទអឺ ម៉ាក The King បាទម៉ាក The King យើងមាន2ម៉ូដនេះដូចគ្នាអញ្ចឹងបងបងចង់ដឹងតម្លៃសូមបងបង chat ចូល page មានតម្លៃជាង10ដុល្លារនិងជាង20ដុល្លារ។